Sri bong bong nong khni song pha kum ma kan channel khom ba da mien chmua tha ken chariya mdaong tiet hai ba ba thngai ni nyom mien rup mon muoy tiet hai bong bong ku rup mon thveu bobol lot na bobol lot na bong bong okay dambei kumai khat pe yu tao muoy pi rubiep thveu chmua khom ba nong khni kreum sam robos yeung mien doech chi ktem masai sop no prahat mul ជាមួយនឹងយឺហឺក្រៀមហើយនឹងហើយប៊ីប្រហិតត្រីជាមួយនឹងសាច់ជ្រូកឆ្អឹងជ្រូកនឹងបន្លែយើងមានដូចជាការ៉ុតឆៃប៉ូវឆៃថាងត្រឡូចខ្ទឹមបារាំងមានស្លឹកខ្ទឹមមានជីរណាមានជីបន្សំបងប្អូនហើយយើងក៏មានបន្លែបដោកជាមួយនឹងសាច់ដែរបងប្អូនណាតោះមកទៀតយើងចាប់ផ្ដើមហាន់ឆៃថាវតោះមកយើងហាន់ត្រឡូក Tao mới dừng hành cái tâm bà đắng Khi lấy chậm đạp đạp chân nắng Thái Bà ghé Chậm đạp hâm sân đam hành thật đấy tâm mong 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 bà lại tập bao nhiêu phụ hay bằng vốn tỏ nhưng đã sạch trâu đấy tỏ tại nếu cứ dùng sao làm lại đây bằng bằng vốn mà nó bị cắt cho àm đấy ta lên xuống mà vậy bà tật ngao xanh mấy những ban chợ cháo đấy là những cái kia những đã tật mà xa tiết là bởi dương của bò tại mà đòn đấy bà lấy tật phù hóa dương chập đam đã bên kia năng chỉ hư kia mong tôn mà
គេដាក់ឆៃប៉ូវចូលទៀតមកយើងចាប់តាមដាក់សាច់ចូលបងប្អូនណាឥឡូវដើម្បីបន្ថែមរសជាតិយើងដាក់ស៊ុបខ្នុរចូលដាក់ស្ករសមកទុកមក40នាទីមកយើងដាក់ទឹកត្រីតែមួយលព្រាទេបងប្អូនគេដាក់ទឹកបារាំងរត ឆៃថាវ ដំឡូង ជាចុងក្រោយផ្សិតបាទ តមកយើងចាប់ផ្ដើមដាក់ផាត់ថៃចូលបងប្អូន បាទ ហើយបន្តមកទៀតយើងដាក់ផាត់មូលផាត់សាគូសដាយយើងស្រុះជាមួយទឹកក្តៅហ្នឹងទេបងប្អូនណាចូលមើលស្មោកតែចាំទៅកាទីឈូនតែស្កាចូលផ្លាក់នេះចាប់ដើមហាន់ខ្ទឹមផ្លាក់ខ្ទឹមបងប្អូនណាផ្លាក់ខ្ទឹមជីរណានិងជីបានសួយបាទយើងហាន់ទាំងអស់នឹងចូលគ្នាបាទបាទយើងហាន់គូឆ្មាអញ្ចឹងមកបងប្អូនយើងទុកដាក់ជាមួយបបរយើងណាបាទឥឡូវយើងចាប់ដើមដាក់ខ្ទះពងខ្ទឹមឲ្យឈ្ងុយបងប្អូនឥឡូវកាច់វាហើយយើងដាក់ព្រីងសដាយចូលខ្ទឹមចូលបងប្អូនណាជិះរំលងមិនណាវិញឡើងពងរងបងយើងឡើងឈ្ងុយហើយបងប្អូនបាទតោះយើងអាចដួសដាក់ចានបានហើយដើម្បីដាក់ចូលក្នុងបបរតែលើដួសដាក់ចានហ្នឹងបងបងប្អូនតតឡើយយើងចាប់ឡើងច្រាមសៀងយើងចាប់ផ្ដើមដាក់សៀងចូលចានដាក់លតចូលពេលឡើងបងយើងចាន់ហើយបងប្អូនតោះយើងដួសដាក់ចានដល់ម្ដងបងលតបាទបបរលតរបស់យើងរួចរាល់ហើយបងប្អូនបាទពិតជាមានរសជាតិឈ្ងុយមែនពិតជាមានក្លិនឈ្ងុយរសជាតិឆ្ងាញ់មែនតើបងប្អូនបាទអូតំណងបងប្អូនណាបាទសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូខ្ញុំបាទតាំងពីដើមរហូតដល់ចប់បាទពីរបៀបធ្វើបបរលតទេសម្រាប់បងប្អូន
ដែលមិនទាន់បាន Subscribe សូមជួយ Subscribe Channel ខ្ញុំបានដែលមានឈ្មោះថាគិនចារ្យាផងបានដើម្បីទទួលបានវីដេអូថ្មីៗស្ដីពីវិធីធ្វើម្ហូប Blog ក៏ដូចជាដំណើរកំសាន្តផ្សេងៗផងដែរណាបាទហើយសូមឲ្យបងប្អូនទាំងអស់គ្នាសំណាងល្អនិងជៀសផុតពី COVID-19 ទាំងអស់គ្នាដែលកំពុងតែរីករាលដាលនៅក្នុងប្រទេសកម្ពុជាយើងនេះណាបាទសូមអរគុណសូមជម្រាបលាបាទ